ជាលក្ខបាំងយូយុនពិសីទំរីមុខមាត់មនុស្សដែលខ្លួនស្រឡាញ់ពិតប្រកបគណៈលែងលះប្រពន្ធដាច់ស្រេចមានការចាប់បាល់ជាខ្លាំងដោយការពីថ្ងៃទី 6 ដែលនាងរងសម្ពាធផ្លូវចិត្តរហូតលែងលះមិនសងំស្ងៀមយុនពិសីក៏បានតបវិញថាមិនចាំបាច់បង្ហោះយកល្អតែខ្លួនឯងយោងតាមគណនី ប៉ុន្តែគាត់មិនមែនជាជនទី 3 ទេខ្ញុំសូមសំពះសូមចិត្តពុកម៉ែបងប្អូនកុំសោយកុំយំពួកខ្ញុំអីហើយខ្ញុំក៏សូមអរគុណគាត់ដែលសម្រេចចិត្តចូលក្នុងជីវិតខ្ញុំហើយព្រមទទួលយកខ្ញុំបើទោះបីដឹងថាខ្ញុំពិការក៏ដោយព្រោះនៅពេលដែលខ្ញុំនឹងគាត់ស្រឡាញ់គ្នា គឺខ្ញុំមានឈ្មោះជាពោះម៉ាយរួចហើយខ្ញុំលែងលះជាមួយអតីតភរិយារបស់ខ្ញុំបានមួយរយៈធំដែរហើយទើបខ្ញុំមានទំនាក់ទំនងជាមួយគាត់នេះជារូបភាពមុនពេលដែលខ្ញុំទៅវះកាត់ភ្នែកប្រហែលពីថ្ងៃហើយរូបភាពដែលបៃតងនេះគឺជារូបភាពដែលខ្ញុំទើបតែវះកាត់ភ្នែកហើយ បានមួយយប់គឺគាត់ជាអ្នកទៅលើកកម្លាំងចិត្តឲ្យខ្ញុំរឿងដែលខ្ញុំបាទត្រូវបកស្រាយខ្ញុំបានបកស្រាយរួចហើយសូមពុកម៉ែបងប្អូនបញ្ចេញមតិដោយក្រុមសិលធម៌ម្យ៉ាងវិញទៀតសូមមេត្តាបងប្អូនបើកចិត្តឲ្យទូលាយបងប្អូនមួយចំនួនក៏កុំចាំបាច់ ចេះរៀបចំជីវិតរបស់អ្នកដទៃធ្វើអីត្រូវចាំថាផ្លូវណាដែលត្រជាក់រស់នៅស្ងប់សុខស្រួលផ្លូវនោះហើយដែលគ្រប់គ្នាប្រាថ្នាចង់ដើរម្យ៉ាងវិញទៀតដូចខ្ញុំបានបង្ហោះសារនៅខាងលើមុននេះអញ្ចឹងខ្ញុំនឹងអតីតភរិយាខ្ញុំសម្រេចចិត្តលែងលះគ្នាដោយព្រមព្រៀងនិងដោយសន្តិវិធី នឹងពុំមានអ្នកណាម្នាក់ផាត់ក្បត់អ្នកណាម្នាក់ឡើយមូលហេតុគឺព្រោះពួកខ្ញុំទាំងពីររស់នៅមិនចុះសម្រុងនឹងគ្នាមិនអាចបន្តសង្វាក់ជាប្តីប្រពន្ធបានប៉ុន្តែចំពោះកូនកូនទាំងពីររបស់ខ្ញុំខ្ញុំនៅតែស្រឡាញ់ពួកគាត់ស្មើជីវិតជាពិសេសខ្ញុំនៅតែបំពេញតួនាទីជាឪពុក ដើម្បីផ្ដល់អាហារកិច្ចជូនគាត់រហូតដល់គាត់ធំរៀងរៀងខ្លួនខ្ញុំបាទបកស្រាយប៉ុណ្ណេះសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់យ៉ាងណាក៏ខ្ញុំបាទសូមគ្រប់អរគុណទឹកចិត្តស្រឡាញ់និងការគាំទ្ររបស់ពុកម៉ែបងប្អូនដែលតែងតែមានចំពោះរូបខ្ញុំបាទដោយក្តីគោរព ចេញពីខ្ញុំបាទយឿនពិសីបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា